អត់ចេះយោគយល់អត់ចេះអធិស្ស្រ័យគ្នាណាហើយវាទៅរុញគ្នាអាបើរុញគ្នាដូចគេណាឡានសេរីទំនើបប៉ះមួយឡានទំនើបទៅជុលទៅជុលគ្នាម្នាក់រុញទៅមុខម្នាក់ទៀតគឺព្យាយាមធ្វើមិនខ្ចទៅលំនឹងខ្លួនឯងក៏បាច់ខ្វល់ខ្វាយហ្នឹងអញ្ចឹងបានថាផ្លូវកណ្ដាលស្អាតមួយមួយបើកបងអត់ចេះយោគយល់ហើយមើលសេរីឡានទំនើបទាំងពីរនេះនៅភ្នំពេញយើងឯងប្រិមត្តតែករណីនេះគឺអត់ដល់ថ្នាក់មានអ្នករបួសអីទេតែប៉ុន្តែខ្ញុំមិនដឹងថាចិត្តម្នាក់ម្នាក់ហ្នឹងគិតយ៉ាងម៉េចទេណោះបើថាម្នាក់ម្នាក់គិតដោយពួកគាត់ទាំងពីរនាក់ខ្ញុំគិតថាអើយចប់សំគ្រប់ហើយអបើហ៎បើខ្លាំងម្លឹងឯងខ្ញុំគិតថាអើយណោះតែចង់និយាយចែកឡានពណ៌រឿងប្រភេទហ្នឹងហ្នឹងហើយគាត់មានអារម្មណ៍ថាមិនមានអារម្មណ៍ឯងគាត់ដឹងថាគាត់ត្រូវគាត់បានលើផ្លូវរបស់គាត់ផ្លូវរបស់គាត់ហ្នឹងហើយចង់និយាយថាឡាននេះគឺឡានសាំយ៉ុងប្រភេទសាំយ៉ុងនេះឡានពណ៌ប្រភេទនេះសាំយ៉ុងស៊េរី23 2023ហើយឡាន long racer នេះសេរីឆ្នាំ2022តម្លៃឡានហ្នឹងយើងគេថាអឺសេរីទៀតមែនតែតម្លៃឡានគេហ្នឹងវាចូលចិត្តក្បែរ200,000របស់គេហើយណោះតែគ្រាន់តែបើយើងប្រៀបធៀបពីតម្លៃឡានយើងគេថាអឺតម្លៃឡានគាត់វាថ្លៃទៅហើយខ្ញុំអត់យល់មែនតើបងប្អូនមានវីដេអូហែងដាក់វីដេអូបន្តិចមកមានអារម្មណ៍ថាជុលហើយមានអារម្មណ៍ថាមិនក៏មួយខ្លាំងម៉ែហើយបើយើងមិនទៅមកពេលខ្លះគឺនៅពេញសបោមែនតើអ្នកលក្ខណៈថាជិះអត់ដឹងជួខ្លួនឯងជិះចូលពីនផ្លូវជួគេហើយធម្មតាផ្លូវជួគេគេត្រូវទៅមុខហើយបើគេបាក់ពងពីមុខគេរហូតចឹងឲ្យគេផ្លូវណាខ្លះគេខ្ជិលរញ៉េរញ៉ៃចាយល់ទេបើខ្ជិលរញ៉េរញ៉ៃគេបាត់ផ្លូវហ្មងទៅបីអ្នកឯងជិះមកហោបុកខ្ញុំក៏ខ្ញុំគេចដែរតែអ្នកខ្លះគេខ្លាំងដល់ពេលគេខ្លាំងនេះគេខ្លាំងឃើញហ៎ចាគេត្រូវរបស់គេតែសួរថាចំណាញ់អត់ទេវាអត់ចំណាញ់ទេតែសួរថាយើងគួរតកិច្ចអត់យើងគួរតពមានមនុស្សអញ្ចឹងខ្លះឬយ៉ាងម៉េចយើងមានលុយទិញឡានថ្លៃជិះមែនណាប្រិមិត្តតែនៅក្នុងបណ្ដាញសង្គមគេលក្ខណៈគេជេរគេទិះឌីលយើងអត់សុខចិត្តទេហេតុផលអីព្រោះយើងពេលខ្លះតម្លៃយើងថ្លៃរាប់ម៉ឺនដុល្លារហើយយើងមិនព្រមធ្វើអត្តចរិតរបស់យើងបើកបោឲ្យវាថ្លៃដែរទៅវាម៉េចក៏ចូលរួមនឹងឡានហ្នឹងហើយអត់ដាក់ឡានហ្នឹងអត់ដាក់ហ្នឹងចុះហ្នឹងហើយកណៃឡានឡុងគ្រីសពណ៌សនេះតើប៉ះជាមួយនឹងឡានសាំយ៉ុងលំដាប់ថាសេរីទំនើបហ្នឹងហើយពណ៌មានតែគាត់ទៅអាប់ដេតមកថ្មីហ្នឹងអូខេតាឡុងគ្រីសហ្នឹងខ្លាំងរុញគេហ្នឹងឥឡូវលឺសូថាសងគេអីតាហ្នឹងហើយបងខ្មាស់គេតិចអីសងគេទៀតហ្នឹងអញ្ចឹងបើថាសងនេះគឺបើយកល្អសងឲ្យច្រើនតិចទៅខ្ញុំពេលខ្លះបើថាល្អបោះសារឲ្យហ្មងទៅមែនតាផ្លូវរបស់គេសោះឯងអីមកជិះធ្វើលក្ខណៈបែបរុញគេរុញនេះរុញមើលមិនធម្មតាទេបើរុញលក្ខណៈបែបចង់ឲ្យខ្លាំងហ៎ជន់ហ្មងវិញអញ្ចឹងគាត់ជិះចូលមកផ្លូវគេហើយមកប៉ះគេហើយតែមិនគាត់ត្រូវរុញគេខ្ញុំឆ្ងល់ប៉ុណ្ណឹងហើយចង់សម្ភារគាត់ដល់ចង់និយាយអញ្ចេះគាត់ចង់ឲ្យគេជិះគាត់ចាជិះឲ្យម៉េចបើប៉ះហើយជិះចុះខ្លួនទៅណាទៀតចង់និយាយថាអានោះគេអត់ជិះដល់ពេលអត់ជិះអានេះគេមកមុខគេមកមុខបងទៅចង់និយាយថាអញ្ចេះមានអីត្រូវជិះបើអ្នកឯងខុសផងអ្នកឯងទៅបុកគេប៉ុណ្ណឹងអ្នកឯងចង់ឲ្យគេជិះចាំតងំតគេត្រូវថេមិនត្រូវជិះចឹងបានថាអារម្មណ៍មនុស្សយើងក៏ដូចគ្នាចង់និយាយថាអ្នកដែលបំពេញមិនគាត់មានអាកំណត់នឹងទៅបានចង់និយាយអញ្ចឹងចង់និយាយថាខ្លះអឺអ្នកខ្លះគេខ្ជិលថយក្រោយគេអាយ៉ាយទៅមុខទៅតែនេះគេគិតថាអឺផ្លូវគេត្រូវតើហើយអ្នកឯងមិនក៏ជិះមកប៉ះផ្លូវរបស់ខ្ញុំណាហើយដល់ពេលអានោះគេគិតថាស្អីហើយប៉ុណ្្នឹងក៏ជិះមិនបានណាហើយដល់ពេលអញ្ចឹងវាកើតជារឿងអញ្ចឹងទៅហើយដល់ពេលចុងបញ្ចប់មានអីសងលុយគេទៅសងលុយគេគេត្រូវខ្មាស់គេទៀតហើយខ្មាស់គេតិចអីនោះបើគេបោះហោះទៅណាសង្គមតាមសារព័ត៌មានតាមអីផ្សេងផ្សេងនោះណាអានឹងគឺវាបង្ហាញពីអត្តចរិតរបស់មនុស្សគេសង្កល់តាមនឹងតាណាគេសង្កល់តាមអត្តចរិតនឹងតាចឹងហើយចាំបងនរកដូចស្មើធ្លាប់និយាយអញ្ចឹងណាឡានថ្លៃឬមកក៏មិនថ្លៃអាស្រ័យទៅលើអ្នកបើកនឹងហ្នឹងហើយចាំតែអ្នកបើកថោកគឺថោកឯងបាទហើយឃើញទេចុងបញ្ចប់មានអីឡានខ្លួនឯងក៏ត្រូវខូចហើយចេញលុយសងគេហើយចេញលុយសងគេទៀតហើយត្រូវគេជេរពេញបណ្ដាញសង្គមទៀត
អឺតែមើលឡានមួយចំនួននេះអត់សូវខូចណោះចាតែទៅពេលឡើងរីសើឡើងលបើកអត់ទេលបើកតែលបើកលបើកខាងពណ៌សតាអូននេះហ្នឹងហើយលបើកខាងពណ៌សតាអានេះសាក់សាក់មើលខាងគេវិញនោះប៉ាក្រមនោះមិនទេហ្នឹងហ្នឹងហើយអញ្ចឹងបានថានេះនេះអត់ឯងមើលអារុកមកចំហៀងទៀតមិញអាមកចំហៀងនេះត្រូវធ្ងន់ណាចេះបងអារុកដូចគ្រោះសិពើជីទៅបុកឡានចិនណោះហើយឡានចិនឡើងរបោកាមកតោះសិពើតោះបណ្ដាគេចាប់អួតដល់ព្រោះគេហ្នឹងអត់ទេមកនេះមកតោះអូមកតោះយអឺនេះឃើញប្រិមិត្តបាទត្រូវខ្លាំងអញ្ចឹងបានថាហ្នឹងឯងមេរៀនណាមើលឡើងកពុតណាបងយើងមានលុយមែនតែឃើញអត់ចង់បញ្ចប់ឃើញអត់ហើយដឹងយកទៅជួសជុលប្រហែលទៅលោកណាជួសជុលឡានខ្លួនឯងផងអានេះអាយកលុយទៅជួសជុលរបស់គេផងហើយមួយទៀតត្រូវរងភាពអាម៉ាស់នៅក្នុងបណ្ដាញសង្គមដែលគេយកទៅចុះផ្សាយចេះព្រៀតហើយចាំបើពេលហ្នឹងថយអារម្មណ៍បន្តិចទៅហើយយើងជិះផ្លូវគេយើងក៏អើអែបមកផ្លូវយើងវិញមកមិនចាំសំគ្រប់អីអានេះទៅដល់ថ្នាក់អឺរុញចំរុញយកបុលមកផ្លូវគេចឹងហើយចុះមកយើងសុំតោដោះស្រាយតាមហ្នឹងហើយសំខាន់គឺការនិយាយគ្នាតាប្រិមិត្តបើមានទៅខុសតោះអីនៅមនុស្សយើងអញ្ចឹងបានពងទៅនិយាយមិញតាផ្លូវកាន់តែស្រួលការបើកបោដូចមនុស្សកាន់តែមួយចំនួនកាន់តែមានអារម្មណ៍ថាដូចមិនទេប្រិមិត្តអត់យល់ទេមែនតាកម្រឃើញរូបភាពបែបរុញរុញអញ្ចឹងអាបើនេះឃើញហ៎អានេះរុញទៅហ្មងនេះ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 រុញអាបុលរុញដីអើយណោះអញ្ចឹងបានថាបងប្អូនអើយឈប់ទៅណោះបាទកុំឲ្យគេថាអឺមានឡានថ្លៃជីឲ្យយើងលក្ខណៈចរិតរបស់យើង1 2 3អាហ្នឹងវាអត់សូវព្រោះទេហើយយើងក៏អត់សប្បាយចិត្តដែរនៅពេលដែលលឺពាក្យហ្នឹងណាបើសុំប្រិមិត្តយើងមករកតែខ្លីខ្លីណោះប្រិមិត្តបាទអាឡូបងជំរាបសួរអាឡូបងជំរាបសួរអឺ alo បងជំរាបសួរអូតាសុំសុំតាម Telegram វិញណោះតាមកមកកាងលពូដែលគាត់តាក់តងមកចាហ្នឹងហើយអានេះអាចជួយ ABC ណាបាទបាទជំរាបសួរលពូនឹងវាបើកបច្រាស់គេហើយទៅជុលគេទៀតហើយលើសងគេនឹងវាខ្មាស់គេតែខ្ញុំចង់ទួថាអ្នកអញ្ចឹងគួរទៅដកពាក់មីដែលចោលល្អអត់ហីក៏យ៉ាងម៉េចពួកវាអស់អានេះវាអស់លេខហ្មងវាអស់មានទៅឲ្យបើកទៀតបាទហ្នឹងហើយអរគុណចាបាទបាទអរគុណច្រើនលពូណោះបាទហ្នឹងហើយអញ្ចឹងយើងក៏សង្ឃឹមថាចំណាត់ការនឹងដាក់ឲ្យខ្លាំងតិចទៅបងប្អូនណោះបាទខាងបងបងសមត្ថកិច្ចជួយនេះតិចទៅស្រាលស្រាលទៅស្រាលស្រាលពេកថ្ងៃក្រោយមើលគេប្រមាថអាយុជីវិតគេហ្នឹងចាអត់ព្រមឈប់ចោះដោះស្រាយគ្នាទេទៅរុញបាទរុញហ្នឹងរុញឯងវាខូចឡានទាំងឡានហើយខូចទាំងឡានគេហ្នឹងចង់បញ្ចប់ហ្នឹងសងគេទៅណាតែពេលឃើញគ្រូកាក់នេះគណៈច្រើនចោះអញ្ចឹងចង់ដឹងព័ត៌មានទៅនឹងបុកក្មេងនៅខាងជួយជួរហ្នឹងហ្នឹងជីដូចជា NX 200T ហ៎បាទហ្នឹងអាប៉ែមួយហ្នឹងតាបាទវាមានអារម្មណ៍មួយថាដូចយើងក៏មិនដឹងថាយ៉ាងម៉េចដែរព្រោះតែសំខាន់ឬឥឡូវហ្នឹងលែងឃើញអាប់ដេតព័ត៌មានឬក៏គេចាប់បញ្ជូនទៅខាងណាមានចំណាត់ការបែបណាយើងអត់ទាន់ច្បាស់ហើយសិបើព្រោះតែសំខាន់ដូចជាស្ងាត់ណោះយើងអត់ដឹងថាខាងសមត្ថកិច្ចឬក៏តឡាការចុងក្រោយហ្នឹងគេថាម្នាក់ហ្នឹងបាត់ខ្លួនបាត់ខ្លួនណោះបាត់ទេព្រោះគាត់ចេះបំបញ្ញកាយឬក៏ម៉េចយើងក៏មិនដឹងដែរណោះអូខេអរគុណច្រើនប្រិមត្តយើងនិយាយសុំប៉ុណ្្នឹងសិនណោះបាទហ្នឹងហើយប្រិមត្តក៏ចូលរួមថារបៀបបុកត្រូវតាមច្បាប់បុកត្រូវច្បាប់មាន2យ៉ាងបុកស្របច្បាប់និងបុកខុសច្បាប់បើបុកត្រូវច្បាប់បុកឲ្យងាប់តែម្ដងកុំទុកឲ្យរស់កុំដល់ថ្នាក់នឹងអីបងណោះបាទឮតែបុកនឹងចង់ខ្លាយើងនិយាយត្រង់បាទតាអត់ឯងមានអីថែមស្ទះតែមិនសាប់ឲ្យយើងតែគាត់តាក់តងមកគាត់ថានៅលភៅ2002ស្ទះចរាចរណ៍ហើយនៅខាងបរិយមានសំណាងនៅខាងភិកភ្នៅគឺបងចិត្ត53ទីណាស្ទះចរាចរណ៍ទៀតណោះអូខេតាសុំប៉ុណ្្នឹងសិនណាសិបើណោះយើងទៅស្ដាប់ព័ត៌មានចុងវគ្គមួយសិនពីខាងក្រុមការងាររបស់យើងបាទសុំពីខាងចាពីខាងតុងយ៉ាំតុងយ៉ាំណោះបាទនាំមកជួលលោកអ្នកដោយទឹកអប់រេវឡុនឆាលីពីប្រតិកម្មមិនតន់ ABC សមត្ថកិច្ចខេត្តកំពង់ស្ពឺដាក់កម្លាំងពិនិត្យលើពន្ធមជ្ឈបាយដឹកជញ្ជូនគ្រប់ប្រភេទដែលមិនទាន់បំពេញកាតព្វកិច្ចបង់ពន្ធប្រចាំឆ្នាំ2022
នៅថ្ងៃទី18ខែមករាឆ្នាំ2023កម្លាំងនគរបាលបានចូលរួមសហការជាមួយមន្ត្រីសាខាពន្ធដារខេត្តកំពង់ស្ពឺដើម្បីពិនិត្យលើពន្ធមធ្យោបាយដឹកជញ្ជូនគ្រប់ប្រភេទដែលមិនទាន់បំពេញកាតព្វកិច្ចបង់ពន្ធប្រចាំឆ្នាំ2022នៅគោលដៅមួយចំនួនក្នុងភូមិសាខាខេត្តកំពង់ស្ពឺសូមប្រជាពលរដ្ឋដែលមានមធ្យោបាយបានបំពេញកាតព្វកិច្ចជូនរត់រួចមេតាបិទស្ទីគ័រនៅផ្នែកខាងឆ្វេងផ្នែកខាងលើនៃកញ្ចក់រថយន្តងាយស្រួលបង្ហាញព័ត៌មានដល់សមាជិកនិងភ្ជាប់ជូនសិលាកាបាត់ជូនមន្ត្រីពន្ធដាររាយការណ៍ពីខ្ញុំបាទតុងយ៉ាំ ABC សហការឧបត្ថម្ភដោយវីតាមីនលាបជំនួយសក់ Elip ស្មើប្រមាត់មនុស្ស ABC បាទអរគុណច្រើនប្រិមត្តយើងណោះមកឥឡូវយើងសុំលោកដូនបន្តិចណាសម្រាប់សិនណោះអូខេតាសម្រាប់យើងទៅខាងណាទៀតសិបើចាហ្នឹងហើយលោកដូអីលក់នឹងឯងហ្នឹងហើយលក់នឹងឯងណោះអូខេប្រិមត្តនៅមុខសិបើនេះបាទនៅមុខណរុងនេះគឺ Jelly Fiber មើលកាន់ Jelly Fiber មួយមើលហ្នឹងហើយខ្ញុំឲ្យឃើញរូបលក្ខណៈណាអត់ដឹងអ្នកកាន់ Fiber ប្រិមត្តយើងទៅគេថារឿងស្អាតមកអែហ្មងអញ្ចឹងមិនថាគេឡាមើល Facebook ហ្នឹងប្រិមត្តមើល Facebook បងបារាហ្នឹងហើយឃើញហើយណាអ្នកដែលគេញ៉ាំ Fiber គឺក្បាលពោះគេរៀបស្មើស្អាតណាអត់មានមកកាធីងធីងអីចឹងទេចឹងចឹងតែតាញប្រិមត្តញ៉ាំ Jelly Fiber ព្រោះ Jelly Fiber វាសម្អាតកាកសំណល់ជាពិសេសវាលក្ខណៈអ្នកដែលគាត់ញ៉ាំសាច់ញ៉ាំខ្លាញ់អីច្រើនតែវាធ្វើឲ្យទល់លីមួកឬក៏មានជាតិពឹសជាតិពុលនៅក្នុងរាងកាយរបស់យើងច្រើនអញ្ចឹងមកញ៉ាំ Jelly Fiber ហើយអត់ប្រហាក់ញ៉ាំទេប្រិមិត្តណាហើយអត់មានឆុងតាប់ឆុងទឹកដូចសេរីមុនទេណាសេរីក្រោយនេះគឺគ្រាន់តែបងប្អូនហែកកញ្ចប់អូតតែហែកកញ្ចប់ថងនេះមកវាមាន10កញ្ចប់នៅក្នុងប្រអប់នេះអញ្ចឹងប្រិមិត្តគ្រាន់តែយកមកកញ្ចប់មកយកមកញ៉ាំនៅពេលដែលយើងរៀបចូលគេនេះអាថ្មនេះញ៉ាំបានទេសិបើណោះម៉ោង7 8 9ហ្នឹងបងប្អូនយើងញ៉ាំហើយតែ6 7ម៉ោងក្រោយគឺឃើញផលហ្មងបាត់ជើងមកស្អាតហើយតម្លៃក៏សមរម្យដែរតែបញ្ជាក់បន្តិចណាបងប្អូនទិញចាប់ពី2ប្រអប់ឡើងចុះតែមានសេវាកម្មដឹកមកប្រអប់អានឹងប្រិមត្តចេញសេវាខ្លួនឯងទៅណាបាទសេវាម៉ូតូដុបអានឹងគេយកហ្មងសិបើចា10000ណោះបាទ10000មកប្រអប់អានឹងបើសិនយកយកលក្ខណៈបែបឲ្យពួកយើងដឹកឲ្យហ្នឹងគឺគិតអញ្ចឹងតែបើថាយក2ប្រអប់នេះនេះបងប្អូននេះ2នេះណាបាទពីរហ្នឹងណាអានឹងគឺហ្វ្រីសេវាកម្មដឹកជូនតែម្ដងសម្រាប់អ្នកភ្នំពេញអ្នកតាមខេត្តអានឹងសេវាតែ 6,000 ទេបងប្អូនណាអញ្ចឹងត្រូវការកម្មងតេងលេខណរង081បាទ41 50 គត់បាទលេខសិបើចាតើតោះមកលេខសិបើ093 827 827អូ